បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទគណៈពេលនេះផងដែរខ្ញុំបាទសូមលើកយកនៅអន្តរបទព័ត៌មានថ្មីមួយទៀតបាទមកជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានិងស្ដាប់បាទដែលព័ត៌មាននេះដែរមានចំណងជើងថាក្តៅក្តៅបាទពេលនេះសម្ដេចតេជោហ៊ុនសែនបានអញ្ជើញទៅដល់កំពង់សោមបាទនឹងបានស្វាគមន៍ដោយផ្ទាល់ជាមួយអ្នកដំណើរនៅលើនាវាទេសចរ Westerdam បាទព្រមទាំងថ្លែងសារទៅកាន់ជនរួមជាតិកម្ពុជាថាបាទបាទដើម្បីកុំឲ្យខាតប្រយោជន៍យើងមើលតាមដានខ្លឹមសារនៃព័ត៌មានលម្អិតបាទតកតិនទៅនឹងរឿងរ៉ាវមួយនេះបាទជាមួយខ្ញុំបាទទាំងអស់គ្នាតែម្ដងដោយដែលប្រិមិត្តបានទទួលជ្រាបរួចមកហើយកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2020រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យនាវាដ៏ធំឈ្មោះថា MS Westerdam ចូលចតខេត្តបរសេនុប្រទេសកម្ពុជាបន្ទាប់ពីប្រទេសមួយចំនួនបដិសេធការចូលចតដោយសារមូលហេតុខ្លាចមានអ្នកដំណើរទុកវីរុសបាទកូវីដ-19ទោះបីនាវានោះអះអាងថាគ្មានអ្នកឈឺក្តោយមកក្នុងនោះដែរនាវាដ៏ធំបានធ្វើដំណើរមកកាន់កំពង់ខែផែបាទខេត្តបរសេនុប្រទេសកម្ពុជានារុស្ស៊ីលម្សិលមិញនេះគឺមានផ្ទុកអ្នកទេសចរចំនួន41ជាតិសាសន៍បាទដោយក្នុងនោះមានជនជាតិអាមេរិកច្រើនជាងគេដែលមានចំនួនរហូតទៅដល់651នាក់បាទជនជាតិកាណាដា271នាក់អង់គ្លេស127នាក់ជាតិសាសន៍ដទៃបាទជាបន្តបន្ទាប់បាទទន្ទឹមនឹងនេះដែររហូតមកដល់ល្ងាចថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នេះនាវាទេសចរដ៏ធំឈ្មោះថា Westerdam ក៏បានត្រូវអនុញ្ញាតឲ្យចូលដល់ច្រាំងបាទនៃកំពង់ផែខេត្តបរសេនុបន្ទាប់ពីរសាត់តន្ត្រែតអស់រយៈពេល2សប្តាហ៍បាទមកនោះមកក្នុងនោះដែរមានអ្នកទេសចរនៅលើនាវានេះបានបង្ហាញពីអារម្មណ៍រំភើបរីករាយជាខ្លាំងចំណែកឯលទ្ធផលធ្វើតេស្តបានមន្ទីរពិសោធន៍ Pasteur បានបង្ហាញហើយអ្នកទេសចរ20នាក់នៅលើកប៉ាល់ Westerdam បាទដែលមានសុខភាពមិនប្រក្រតីនោះគឺមិនមានទុកវីរុសកូវីដ-19ឬបាទ COVID-19 នោះទេនេះបាទតាមការបញ្ជាក់ពីអាចារ្យដំមមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនាថ្ងៃនាយប់បាទថ្ងៃទី13ខែកុម្ភៈឆ្នាំ2020បាទយ៉ាងណាមិញនៅព្រឹកថ្ងៃទី14ខែកុម្ភៈឆ្នាំ2020នេះបាទសម្ដេចតេជោហ៊ុនសែនបានអញ្ជើញទៅដល់ខេត្តបរសេនុហើយដើម្បីស្វាគមន៍ដោយផ្ទាល់ជាមួយអ្នកដំណើរបាទនៅលើបាទនាវាទេសចរ Westerdam ដែលកំពុងចតនៅកំពង់សោមបាទក្រុងបរសេនុ